ក្រុមហ៊ុន MG ដាក់លោតឡានស្ពតតម្លៃក្បែរ 20,000 ដុល្លារតែហ៊ានធានាពេញមួយជីវិតយាហោកូនកាត់ MG បានបញ្ចេញរថយន្តថ្មីសាឡាមួយគ្រឿងជាប្រភេទរថយន្តស្ពតប្រើប្រាស់ Plug-in Hybrid តម្លៃមិនដល់ 20,000 ដុល្លារតែហ៊ានធានាពេញមួយជីវិតអតិថិជនប្រមាណ 15,000 នាក់ដំបូងដែលជាវរថយន្ត MG Model MG 7យកទៅជិះនឹងទទួលបានសិទ្ធិពិសេសគឺទទួលបានការធានាជូនពេញមួយជីវិតនិងប្រាក់ឧបត្ថម្ភបន្ថែមចំនួន 1,450 ដុល្លារបន្ថែមពីលើរថយន្តដែលមានតម្លៃមិនដល់ 20,000 ដុល្លារផងដែលការផ្តល់ជូននេះគឺ MG ចង់ឲ្យអតិថិជនដំបូងរបស់ខ្លួនក្លាយទៅជាអតិថិជនពិសេសផ្ដាច់មុខរបស់ MG តែម្ដងជាពិសេសពួកគេនឹងខ្លាយទៅជាអតិថិជនដែលណែនាំអ្នកផ្សេងទៀតពីម៉ាកយីហោ MG ទៅកាន់អតិថិជនផ្សេងទៀតដែរវាគឺជារឿងមួយដែលកម្រណាស់ដែលក្រុមហ៊ុនផលិតរថយន្តហ៊ានសញ្ញេកងត្រាធានារថយន្តពេញមួយជីវិតបែបនេះព្រោះតែអស់ច្រើនទៅលើសេវាថែទាំផ្សេងៗជាច្រើនមែនតើតែវាក៏ជាយុទ្ធសាស្ត្រទីផ្សាររបស់ MG ដើម្បីធ្វើឲ្យ model នេះផ្ទុះនៅក្នុងទីផ្សារដែរក្រៅពីនេះ MG នៅស្រុកយើងក៏បានប្រើប្រាស់យុទ្ធសាស្ត្រជាច្រើនដើម្បីលក់រថយន្តនៅទីផ្សារកម្ពុជាដែរទោះបីចូលក្រោយគេមែនតែឡើងលឿនជាងគេរថយន្ត model MG Seven នេះគេផលិតមកពី model ដែលមានទំហំម៉ាស៊ីន 1.5 លីត្របង្កើនកម្លាំងបាន188សេះនិងកម្លាំងបង្វិលកង់300 Newton Meter និងមួយ model ទៀតប្រើប្រាស់ម៉ាស៊ីន 2.0 លីត្រផលិតកម្លាំងបាន261សេះនិងកម្លាំងបង្វិលកង់405 Newton Meter សម្រាប់តម្លៃដាក់លក់នៅលើទីផ្សារប្រទេសចិននៅពេលនេះពី model គឺ model standard តម្លៃចាប់ពី 17,400 ដុល្លារនិងប្រភេទ premium តម្លៃ 26,490 ដុល្លារនៅក្នុងទីផ្សារប្រទេសចិនហើយ modelMG Seven នេះត្រូវគេនិយាយថាវានឹងក្លាយជាដៃគូប្រកួតប្រជែងច្រើននៅលើទីផ្សារដូចជា Hongqi AZ និង Model Neta S ជាដើម។